ព័ត៌មានជាបន្តទៀតជុំវិញការផ្ដន់ទៀតទោះស្រ្តីម្នាក់និងបារម្ភម្នាក់ដែលប្រើឯកសារខ្លែងឆោបបោកអ្នកវិនិយោគអស់ប្រាក់ 15 ម៉ឺនដុល្លារកាលពីថ្ងៃទី 22នឹងថ្ងៃទី 24 ខែធ្នូឆ្នាំ 2012កន្លងទៅសមត្ថកិច្ចអាវុធហត្ថបានចាប់ខ្លួនស្រ្តីម្នាក់និងបារម្ភម្នាក់ពាក់ព័ន្ធទៅនឹងរឿងក្តីខ្លែងឯកសារសាធារណៈនិងឆោបបោកប្រាក់ប្រមាណ 20 ម៉ឺនដុល្លារតាមរូបភាពប្រើប្រាស់ឯកសារខ្លែងលក់ដ
chum nom chum rea to la ka rit ni phnom peng samrat don tiet to dak pon tanie kie mneak 6 chnam nang pinai khnong mneak 5 lien riel prom teang phkoap aoy song prak daem chumnuon $19,000 amrik nang chmuea chet 20 lien riel tham tiet chun trou chaot nang tala ka ban tiet to chmuoh san sawan sambat neri ayu 55 chnam ត្រូវបានលោកស្រីចៅក្រមដាក់ពន្ធនាគារ6ឆ្នាំនៅពីនៃជាប្រាក់5លានរៀលក្រោមការចោទប្រកាន់បទខ្លែងឯកសារសាធារណៈនិងអំពើឆបោករីឯឈ្មោះអ៊ុំសារីភេទប្រុសអាយុ52ឆ្នាំត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារ4ឆ្នាំនៅពីនៃជាប្រាក់5លានរៀលក្រោមការចោទប្រកាន់ប្រាក់ឯកសារសាធារណៈខ្លែងៗនិងអំពើឆបោកជាមួយនេះសាលក្រមក៏បានសម្រេចបង្គាប់ឲ្យជន់ត្រូវចោទទាំង 2 រួមគ្នាសងប្រាក់ដល់ដើមបណ្ដឹងរដ្ឋបាលវេនីចំនួន15ម៉ឺនដុល្លារអាមេរិកនិងជំងឺចិត្តជាប្រាក់20លានរៀលដើមចោមដែលនាំឲ្យមានការផ្ដន់ទាទោសពីនៃនិងបង្កប់ឲ្យសងប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់នេះគឺផ្ដើមចេញពីឈ្មោះសាន់សវណ្ណសម្បត្តិនារីនិងឈ្មោះអ៊ុំសារីបានទទួលយកការងាររៀបចំដីរបស់រដ្ឋជំទុំហុំ2000ហិកតាមានទីតាំងនៅឃុំស្រាងស្រុកប្រាសាទសម្បូរខេត្តកំពង់ធំ ឲ្យអ្នកវិនិយោគដើម្បីអភិវឌ្ឍវិស័យកសិកម្មនិងដំណាំកៅស៊ូក្នុងរយៈពេលវែងរហូតដល់70ឆ្នាំដោយមានតម្លៃសិក្សាស្រាវជ្រាវនិងរត់ការសុំអាជ្ញាប័ណ្ណជាប្រាក់ចំនួន $190,000